ណាអូណែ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 អូអូឲ្យខ្ញុំចៃលេងតិចមើលហួយកុំមកញ៉ែញ៉ាយមកបានទេអើសួស្តីលោកនាយអឺសួស្តីអើដំណោះខ្ញុំហៅពួកឯងអត់ថ្ងៃនេះទាំងរហ័នចង់គឺណែលោកនាយមកស៊ីខ្ញុំនេះខូចអើយចាំខ្ញុំរកគេឲ្យជួសជុលឲ្យណាបាទលោកនាយអើយស្រួលវិញហើយបាទហើយលើកពាក្យចាំអារម្មណ៍ថាប៉ូលីសអន្តរជាតិយកលើកឈឺក្បាលខ្លាំងណាស់អ្នកដែលនាំទុកឲ្យយើងនោះជាអ្នកណាទៅគឺវានេះហើយអូយអតិទេពស្នេហាអូយខុសឥឡូវនេះគឺអ្នកក្លាហានអតិទេពតាមរបាយការណ៍ពីខាងលើពីខែមុននេះថានៅហុងកុងយើងនេះសពថ្ងៃបង្កើតក្រុមចោរពី100ឡើងទៅដល់108ទាំងអស់គ្នាយល់យ៉ាងណាដែរហ៎ជុំខ្ជិលរវល់ណាស់ហ៎លោកនេះអ្មេចដែរព្រឹកមិញនេះលុយស្ពីលីងឡើងថ្លៃពីដងប្រមូលវាមកបាទលោកនេះលោកនេះការពិតក្រុមចោរមានចំនួនច្រើនយ៉ាងចឹងវាមានតាក់ទងអីនឹងយើងទៅត្រូវក្រុមចោរបង្កើតចំនួនច្រើនវារឿងតូចតាចទេប៉ុន្តែប៉ះពាល់ដល់កិត្តិយសរបស់យើងជារឿងធំអេអាចឹងឯងឯងនេះលេងឆែតហើយនោះនោះហ៎តំតាលោកមីឯងចំជឿមិនដឹងអីមែនឆ្លងកាត់ការតាមដានជាមួយខែមកនេះអ្នកក្លាហានអតិទេពដែលធ្វើព្រុកទឹកព្រុកដីនោះប្រហែលគឺវានេះហើយអូយគឺវានេះហើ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 យអូយទីបំផុតអូយទីបំផុតឯណាក៏មិនដែរប៉ុន្តែបើតាមដំណឹងគួរឲ្យទុកចិត្តនោះសង្ស័យថាក្រុមអ្នកក្លាហានអតិទេពនោះប្រហែលជានៅហុងកុងហើយបងយើងពួកយើងអាចយកទ័ពអាកាសមកក្រងធំទៅឆែកឆេរនៅនោះទៅអីឈួរទេអើយអើយស្រែកលឺខ្លាំងយ៉ាងនេះបែកក្តារទៅជាខ្ញុំអស់ហើយប្រើទ័ពអាកាសឲ្យឈួរមែនហ្មងចាំបាច់ចំណាយលុយចានម្លឹងម្លឹងដើម្បីសន្សំចៃយើងត្រូវសំណូមពរទៅលើចាត់ភ្នាក់ងារពិសេសម្នាក់មកកំចាត់ពួកវាទៅបានហើយណាគឺគេនោះអ្នកណាគឺកណ្ដុងធំនេះណាលោកនេះមិនកើតទេអីហេតុអីទៅគេឡើងជាតារាកនៅហូលីវូដណាល្បីណាស់គ្មានពេលទំនេរមកទេចឹងគិតយ៉ាងម៉េចលោកនេះចឹងចាំខ្ញុំឬម្នាក់ទៀតឲ្យលោកនេះចុះចាំមើលបើមិនល្អទេជាអ្នកណាទៅនឹងជារបស់ស្អីទៅនេះគឺកណ្ដុងពិសេសសម័យថ្មីហៅថាកណ្ដុងពិសេសរបស់នេះល្អណាស់ណាឈិនឆៃទៅអីអើឈិនឆៃក៏ឈិនឆៃដែរតែមកមិនរួចទេអាយ៉ាងម៉េចចឹងទៅគេប្រាប់ថាទៅចិនដីគោកបាត់ហើយទៅប្រហែលឆ្នាំទៅ30ឆ្នាំអូយណ៎ហើយណ៎ហើយហើយវាអាចជាតេះភ្លើងមកហុងកុងភ្លាមហើយប្រាប់វាទៅណាខ្ញុំនឹងហើយយ៉ាងម៉េចឬមួយក៏ខ្ញុំអូយបាត់អស់ប្រជុំទៅហោះទៀតនៅពេលទៀតអើយយូអាចងរៃអស់នេះលឿនជាងខ្ញុំទៅទៀតអូជួហើយហុងកុងអើយហេអាពីឈួតរកឯងជួហើយចាប់វាភ្លាមទៅចាប់វាភ្លាមទៅហេចាប់វាចាប់វាលោកជួច្រាមហើយដាក់ខ្នោះវាភ្លាមទៅខ្ញុំមិនមែនពីឈួតអីទេឡើយខ្ញុំទៅដាក់ខ្នោះវាចាប់វាជាប់ណែស្គៀបណែស្គៀបសុំជៀបដៃសុំតសុំជៀបផ្លូវផងណែស្គៀបណែស្គៀបលោកនាយលីតាអាចជាប់ខ្សែបានដែរទេបានបានហត់ទៅហត់មួយទៀតទៅហេបានបានហើយអរគុណលោកហើយពួកយើងចាប់ការលោលីហើយណាតែអើខ្ញុំប្រាប់ឲ្យថាខ្ញុំមិនពីឈួតអីទេបើឯងមិនពីឈួតមានតែយើងជាពីឈួតទេហ៎លោកនាយអាពីឈួតខ្ញុំចាប់បានហើយគឺវានេះណែអាយគួរសំតិចទៅយើងទាត់អាយឥឡូវនេះរឿងនេះមើលស្អីមិនស្គាល់យើងហ៎លោកនាយរឿងនេះយ៉ាងម៉េចទៅនេះជាការយកច្រឡំទីសំទុះណែបងប្អូនទាំងអស់គ្នាមកខ្នេះមកអឺយើងរកអាយយូរហើយណាមកតាមយើងមកអា
ាកហើយចောက်ខ្លែងមុខយើងផងមកតាមយើងមកអេកែមុខមុខខ្ញុំចឹងតាមានរឿងអីត្រូវកែមុខទៅខ្ញុំមិនលីទឹកខូណាអេណែរបស់នេះគិតយ៉ាងម៉េចទៅសិកណាស៊ូម៉ៃនេះណៃទីសាលគ្រូបន្តិចទៅហាខ្មៃណែណែជួយពាក់គ្រូបន្តិចទៅថាម៉េចគ្រូបង្កើតអាលក្រកាពីក្រមនៃការពីរំជួយណាគឺលបាយនេះទៀតហើយដល់យើងតែមកវិញនឹងមិនទៀតហើយបានអ្នកណាស្បាប់គ្រូគ្រូនឹងឲ្យ1000ដុល្លារអើអញ្ចឹងខ្ញុំមិនវិញគ្រូវិញថាម៉េចឯងចង់យកលុយមកកាច់គ្រូអីឆាប់បើភ្លាមទៅបើទៅមួយលីទៅអាទុកចិត្តចោអានេះគ្រាប់កំភ្លើងអីក៏បាញ់មិនចូលដែរបាញ់ចោលទេបាញ់ចោលទេលោកគ្រូដោយការពីមុនអញ្ចឹងបាញ់ក៏មិនចូលដែរលោកគ្រូអូយលើកមុនគ្រូពិសោធន៍ខុសបន្តិចលើកនេះប្រកាសជាមិនអាចទេជឿគ្រូចោជឿគ្រូទៅខ្ញុំជឿលោកគ្រូហើយអាយជឿហើយណែខ្ញុំក៏ជឿលោកគ្រូដែរណែកុំខ្លាចឆោអីនឹងបន្តិចលោកគ្រូប្រយ័ត្នបន្តិចទៅខ្ញុំខ្លាចណាស់លោកគ្រូអាយលោកគ្រូជប់លេចចិត្តអើណែណែណែអាយគាត់អើណែអេគួយអូបៃមកបៃមកបៃអូបៃសាមើលទៀតកំរិតណាណាអាយថាមិនខ្លាចអញ្ចឹងសាតិចមើលខ្ញុំលេខ្ញុំលេណែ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 មកបៃអើមកបៃចាំទេខ្ញុំលេអូយไอ้ทัวร์ซะหน่องเวลซีนมาเอ้บ่ายจังตื้อบ่ายจังตื้อเอ้บ่ายยมตื้อเអត់ទៅស៊ីនំទេអើមកយកស៊ីយ៉ាមិញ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 ខ្ញុំស៊ីមកខ្ញុំស៊ីយ៉ាអូយកប្លែកយកស៊ីអើយកប្លែកយកស៊ីអើយស្រួលខ្លួនមែនមកសិននេះពិបាកលេងមែនមកស្អីគេដែរទៅណោះមកលេងតាមចិញ្ចើមថ្នល់ហ្នឹងណាអូយពិបាកលេងមែននៅតែម៉ាស៊ីនម៉ាក់យងសបាយជាងមកពីឯងមិនចេះលេងខ្ញុំលេងបានរាប់លានពិន្ទុឯណោះពូកែយ៉ាងនេះហ៎មិនមែនអួតទេហ៎បើមិនជឿភ្នាល់បាយបាយព្រឹកក៏បានដែរល្អណាស់ភ្នាល់ក៏ភ្នាល់ឯជនណាគេហ្នឹងខ្ញុំជាអ្នកមកឲ្យតំណែងលោកអ្ហ្មិចក៏មកអង្គុយក្អីរបស់ខ្ញុំលេងតែលេងកំងឆាប់កំណត់ខ្ញុំភ្លាមឯចូលមកពីស្មារណាភ្លេចទៅហើយឯចុះលោកខ្ញុំក៏ភ្លេចដែរឯឈ្មោះអីកណ្ដុងពិសេសសង្ហាទេអ
ណាហើយអាណិតខ្ញុំទៅទីនេះជាក្រុងហុងកុងណាឯងគ្មានសិទ្ធិអីទុកអាវុធនៅក្នុងខ្លួនទេយកចេញភ្លាមមកប៉ុន្តែខ្ញុំជាប៉ូលីសណាប៉ុន្តែឯងមិនមែនប៉ូលីសហុងកុងទេទីនេះជាសិទ្ធិរបស់ខ្ញុំណាយកកំភ្លើងចេញមកភ្លាមនៅមានទៀតទេកំភ្លើងធន់ធំបានយកមកទេហេយើងប្រាប់ឯងណាខ្ញុំមិនរវល់ថាពីមុនឯងពូកែយ៉ាងណាទេតែបើសិនជាមកធ្វើការនៅទីនេះដាច់ខាតត្រូវតែមានវិន័យបើសិនជាមានអីខុសខ្ញុំចាប់ឯងដាក់ក្រោមព្រាមឯងយល់ហើយនៅខ្ញុំយល់ហើយប៉ុន្តែតែសើការដៃទៅទេយ៉ាងនេះមានគ្រោះថ្នាក់ណាហ៎ខ្ញុំចេះចាត់ការឲ្យជំនាញការម្នាក់ទៅតាមឯងហើយធ្វើជាដៃគូរបស់ឯងណាគ្មានបញ្ហាទេចឹងជាការល្អជោគចាញ់ខ្ញុំឲ្យត្រូវលែងខ្ញុំហើយបានហើយហើយខ្ញុំអប់ឯងណាហើយផឹកឲ្យអស់ទៅឯតាក់សងសាខ្ញុំឯតាក់មកខ្ញុំរៀបការនឹងបងទៅចាំត្រូវការទេបងទៅខាងមែនការនឹងបងទៅអូយសូមព្រះជួយឲ្យខ្ញុំត្រូវឆ្នោតលេខធំផងខ្ញុំអើយអ្នកណាគេអើគឺមេរកែតអើយអើយមិនមែនខ្ញុំទេអើយកុំវាយខ្ញុំអើយអើយអើយជួយខ្ញុំផងកុំវាយខ្ញុំអើយលីជរបស់ស្អីចាំឡើយខ្ញុំមិនទាន់ឆ្លើយផងខ្ញុំចេះសរសេរហើយខ្ញុំមិនដែលប្រទះយ៉ាងនេះទេអើយសញ្ញាឬមិនសញ្ញាអើយស្ញេស្ញេស្ញេអើយអមេកុំវាយគេធ្ងន់ម្ល៉េះសម្រាប់មនុស្សឲ្យដុតផ្ទះហ្នឹងចោតឡើងខុសរបៀបអូយខ្ញុំសុំទៅមើលរបួសសិនអើយអ្នកបងរឿងនេះប្រកលឲ្យខាងចរាចរគេដោះស្រាយទៅបាននេះមែនណាចាំបាច់ចំណាយកម្លាំងធ្វើអីខ្ញុំដឹងហើយពួកខាងចរាចរងាប់តាអស់លីងហើយអេអ្នកបងរកខ្ញុំមានកាយដែរមិនគេចាំមិនសួរយកគេទៅប្រកែបអស់ទេអ្នកបងដល់វិញខ្ញុំវាយម្ដងទុកឲ្យអ្នកបងលេងម្ដងចាំដល់វិញខ្ញុំហើយណាអូយចាចាអូអូយឈឺទេណាណាគេគឺមេរុមេរុកែអូមកនេះព្រាមមកលោកនេះសងលើខ្ញុំអូលុយលេងវាចាំលេងកាទៅមិនពេលនេះទេយោបងមានតែម្នាក់នេះគឺកណ្ដុងពិសេសថ្ងៃក្រោយជាដៃគូរបស់នាងហើយនៅពេលដែលតាមដានអ្នកខ្លាហានអាទិទេពពួកឯងត្រូវប្រតិបត្តិការជាមួយនឹងគ្នាមានរឿងអីត្រូវសួរនាងទៅណាហើយជួយណែនាំផងអើយកុំសូវប្រាវិធីនេះពេកណែលោកដឹងហើយតើតាំងពីមុនខ្ញុំមិនចូលចិត្តមានដៃគូទេអើយនេះជាគំនិតរបស់ថាកែស្រីគ្មានតាក់តងអីនឹងខ្ញុំទេខ្ញុំមិនរងSorry, Joe. Come on, come on, come on. Come on, come on.
ទៅអីដល់ហើយហេយយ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 យអើយមានស៊ីត្រូវតែមានសងអើយអើយកាប់ឯងមកអើយកាប់ឯងមកអើយកាប់កាប់កាប់អើយអើយកាប់កាប់ឯងមកអើយអូអាយចង់រត់ទៅណូអើយយាថតយើងផងយើងកាប់ឯងមកអើលោកគ្រូគាត់ឈួតហើយធ្វើមិនទេអញ្ចឹងមកតាណៃអូអូស្មានតែយើងមិនឈួតទេនៅលេងទៀតទៅនឹងហ៎ស្អាតទៅកាប់ពិតមានរឿងអីធំដុំទៅសម្លាប់ម៉ែឪហ៎សិកាននិយាយពីមកស៊ីម៉ៃវាវាចូលសភាបន្លំលោកខ្ញុំអត់ចាំបន្លំលោកខ្ញុំមានរឿងចាស់ពួកឯងមិនចេះចាប់សោះព្រោះតែប្រឡំលោកតូចមួយពួកឯងពីអ្នកឈ្លោះប្រកែកគ្នាចុះបើសិនជាថ្ងៃក្រោយមានរឿងអីធំធំទៅມັນប្រើលំពេងកំបិតអីទៅហើយហ៎ហើយហ៎ពួកឯងទៅវាយគ្នាទៀតពាក្យចាស់ថាសាមគ្គីជាកម្លាំងឬមួយមូលហេតុធម្មតាយ៉ាងនេះពួកឯងមិនយល់ទាល់តែសោះអញ្ចឹងហ៎អត់យល់ទេកាច់វាបាក់ទៅឲ្យគ្រូមើលមើលហ៎ខ្ញុំកាច់មកដើមនេះប្រកាសច្បាស់ហើយសារមួយនេះទៀតមើលហ៎ខ្ញុំកាច់ទៅខ្ញុំវិញអោយមិនដែរវិញមកពាក្យចាស់ថាសាមគ្គីជាកម្លាំងឬមួយមូលហេតុធម្មតាយ៉ាងនេះពួកឯងមិនយល់ទាល់តែសោះអញ្ចឹងហ៎អត់ទៅជួយទេទេមកអូ៣4មកអង្គការមនុស្សធម៌នៅហុងកុងបានទទួលរូបកាយប័ណ្ណមួយសិលឹកដំណឹងថ្មីនៅថ្ងៃនេះគឺមានតកតទៅនឹងកំពុងចាអតិទេពទៀតថាម៉េចកំពុងចាអតិទេពមើលទៀតមើលអង្គការមនុស្សធម៌នៅហុងកុងបានទទួលរូបកាយប័ណ្ណមួយសិលឹករបស់អ្នកក្លាហានអតិទេពទៀតហើយថាជួយដល់មន្ទីរពេទ្យមនុស្សចាស់ចរាឥឡូវនេះគេឲ្យរហស្សនាមថារូបានហ្វឺតរូបានហ្វឺតនោះណារូបានហ្វឺតសម័យនេះហ៎កំពុងចាមែនតែនគឺនៅទីនេះទេណាថាកែខ្ញុំអាចទៅបានហើយថាកែចង់ទៅជួសនោមហ៎ទៅចុះខ្ញុំដូចជាមិនយល់សោះថាហេតុអីបានស៊ីរបស់នេះហ៎ណែចាំអីចាំមកហើយចង់ធ្វើស្អីនោះខ្ញុំជាកុំព្យូទ័រខ្ញុំជាកុំព្យូទ័រចង់ដឹងរឿងសួរកុំព្យូទ័រនេះទៅមួយថ្ងៃមួយថ្ងៃឡប់អញ្ចឹងលះហោតែនេះហៅថាកុំព្យូទ័រมันមិនចាត់ទុកថាមនុស្សទេមាត់វាសាហាវមែនខ្ញុំសាកតិចមើលសិនអូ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 
អាយដែលហ៊ានមកច្រើនទៀតណាដំបូងយើងត្រូវប្រើកុំព្យូទ័របញ្ចេញកម្មវិធីសិនហើយវាគូរូបអ្នកក្លាហានអាទិទេពរួចហើយប្រាប់អំពីសក្តានុពលរបស់វាអើយតាមការឆ្លៀវវ័យរបស់ខ្ញុំនេះរឿងនេះងាយជាងតាក់ស្រីទៅទៀតហុយអូម៉ាស៊ីនរោអឺអញខ្លាចហើយខ្លាចស្អីទៅខ្ញុំមិនដែលខ្លាចទេខ្ញុំមិនជឿអើយលោកបងអើយជួយខ្ញុំផងទុកថាខ្ញុំសុំទោសទៅចុះកុំព្យូទ័រយកដល់មុខខ្ញុំឈប់កាចដាក់ខ្ញុំទៀតទៅអូអើយបានហើយអញ្ចឹងខ្ញុំជួយអស់ឯងហើយឯកទេសនេះចាំមើលខ្ញុំណាអើយអើយបានហើយបានហើយអើខ្ញុំឥឡូវទៅជាមេកំណាញ់ហើយអើយណែមានប្រងទៅចាំមនុស្សហើយនឹងឯងរូបនេះប្លំលោកណាក៏មានដែរអ្នកឯកទេសលោកត្រូវដឹងមិនអាចទៅជាអញ្ចឹងបានទេត្រូវអូយហីអត់មិនក៏សុទ្ធតែវាអញ្ចឹងមិនចេះប្រើកុំព្យូទ័រផងសុំច្បាប់គេទៅរៀនសិនទៅមិនកូនងឹតបេះអាយកាទៅហីសំឡេងស្អីហ្នឹងពួកខ្ញុំរោហើយហីពួកអាយហេណាទៅហ៎ចោលមកសិតមែនអើយពួកយើងទៅវិញទៅអ្នកខ្លះរាទីទេមិនប្រកាសជាមកទីនេះទេឯងកុំល្អូច្រើនឯងឲ្យចាំមកតែល្អូច្រើនប្រយ័ត្នខ្ទាតអ្នកប្រាប់ឲ្យហើយប្រយ័ត្នណាអេឲ្យពួកឯងធ្វើស្អីគេហ្នឹងហ៎ណែកំថាខ្ញុំអក្រក់ណាទៅទិញអីស៊ីរ៉ាអើយបើនិយាយមុននៅវាល្អនតិចលៀនចង់ដាច់ខ្យល់ស្លាប់ទៅហើយណែអូបើទិញអីទិញសម្រាប់ពីចំណាយឲ្យលុយមកចុះអត់ចៃគ្នារ
ចាំមកតែអើចាប់ខ្ញុំធ្វើអីមិនក៏មិនតាមពួកវាទេអូគិតស៊ីលោកគ្រូបាយប្រមាថាហើយចុះសានគេមិនទាន់ចាប់ទេលោកគ្រូអត់ចាប់មិនទេបាត់មកដឹងមកគាត់និយាយភាសាអង់គ្លេសខ្ញុំមិនសូវយល់អើយពួកឯងពេលណាទៅយល់ការទៅចាំមកជឿចិត្តគ្រូឲ្យស្លាប់អីយ៉ាងម៉េចមើលមើលមកគ្រូណែមើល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 មើលមើលមើលនេះនេះនេះណែបាយបានអាឈ្មោះខ្ញុំបាយបានយីគ្រូទេពួកឯងចោលប្រឆាំងអើលោកគ្រូណែពួកឯងក្រាបពីជ្រោះគ្នានៅចិត្តស្អីទៀតស្អីស្អីស្អីចែកបន្ទោសអ្នកផ្សេងហ្នឹងហ៎មែនហើយអើយគ្រូខ្ជិលរវល់នឹងឯងណាលោកគ្រូចាំរូបទីកណ្ដាលខ្លួននឹងគាត់យ៉ាងម៉េចទៅលោកគ្រូយ៉ាងម៉េចពួកឯងរំជួបាយទៅបើដឹងមុនឯងចាំជួបភាសាជើងចាំឯងឯងចង់ប្រាប់ខ្ញុំថាស្រីពីរអ្នកនោះគឺជាអ្នកខ្លះហានអតិទេពមែនទេស្អាតមែនអើយចាំខ្ញុំផងទុំឡើងសាក់បាក់ទុំឡើងសាក់ជួយផងអ្នកកំប្រាអើយចាំខ្ញុំលុយលឿនទៅចាំខ្ញុំលុយដាក់វាទៅអើជួយផងខាក្រុមមានគេកាប់មនុស្សខាក្រុមមានគេកាប់មនុស្សខាក្រុមមានគេកាប់មនុស្សកាប់ខ្ញុំជុំសិនជុំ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 កាប់វាទៅខ្ញុំមានកំភ្លើងអើចាំកាប់មនុស្សវិញកំចោលមកណាក្បាច់ទូរខ្ញុំប្រកែកណាតែលបងពួកឯងដេញតាប់ខ្ញុំគួរតែប្រាប់ថាហេតុអីបានជាកាប់ខ្ញុំដែរតើបានទេអឺបានអាយស្វាយទៀតណាចុះមកដល់នេះណៃស្ងៀមណាអើការខ្ញុំជួយទេតើចិត្តត្រូវការអើយចង់សាកជាមួយនឹងពួកខ្ញុំហ៎បងបងចាប់អាវិនបានហើយនេះខ្ញុំថ្ងៃក្រោយហើយហ៊ានហើយអើយលិទ្ធកោចោលពៀនទៅអើយកុំបាយខ្ញុំខ្ញុំយកលុយសងបងវិញនេះណានៅមានទៀតទេអើយនៅអូយមកចាប់ឡើងមក
អាណាទៀតណែនេះមើលនេះទៀតមើលអូយអមៃក៏ចឹងទៅវិញមុខឯងថោកទៀតណាអូចេះតែថាឲ្យខ្ញុំអើយអូយណែខ្ញុំព្រោះតានាងតាពីណាទើបតែគេកាប់ពួកនាងសងគុណខ្ញុំតាមវិធីណាហ៎ចាំខ្ញុំបកគោលខ្លួនប្រានឲ្យទៅចុះអូយតើវាចុះលោកអើយម៉ែអើយគ្មានរសជាតិអីតិចសោះត្រែកដៃត្រែកក្បាលត្រែកត្រង់ហើយការពិតឯងហាំសូវបកកាយសោះគួរស្បាយក្របមែនហើយឯងគិតតែខ្លួនឯងចឹងទៅមានផ្នែក4ហើយផ្នែក4វាកូនបើជាងឯងណាឯងកំពុងតែបាញ់ស្អីហ្នឹងឈឺតាអូ!ពីបហើយ!អូ!អូ!ពីបហើយ!អូទ្រាំមិនបានទេពួកខ្ញុំខ្ទេចខ្ទីអស់ហើយក្តៅណាស់អង្គរាចង់រត់ទៅណាទៀតអើស្រីចោអូអឺទីដល់ហើយឈប់សិនឈប់សិនតាមយកទៅស្រលការបរិយលោកនេះជារបស់ខ្ញុំទេអូយកាប់បរិយជារបស់ខ្ញុំទេតែមានសល់អីទៀតទេអូយមើលអូយសល់ស្អីទៀតទេអូយមានមនុស្សមកហើយឆាប់ទៅពួកយើងតែលឿនឡើងឲ្យលឿនឡើងអូយខ្ញុំមកយឺតបន្តិចហើយស្អីក៏អត់ដែរអូយកុំស្ទាបកន្លែងនេះហើយឯងយ៉ាងមិនដែរហើយនឹងលោកអ៊ំចិត្តនេះមានមន្ទីរពេទ្យទេអូនចឹងតើឯងមានលុយទេនេះនៅក្នុងខោទំនាប់សល់ប្រមាណប៉ុណ្ណដែរអូនចឹងជាការល្អឲ្យខ្ញុំគ្រូពេទ្យមកតាមខ្ញុំមកខ្ញុំមានគ្លីនិកខ្ញុំណាហើយអរគុណដែលឆ្ងាយបានជួបជាមួយអ្នកមានបុណ្យខ្ញុំនិយាយឲ្យថាឯងនេះគ្មានលទ្ធភាពឯងចិត្តមកទៅនឹងប្រំតារហើយទៅតែវាយជាងខ្ញុំទៅទៀតណែថ្ងៃក្រោយធ្វើអីកំតាខ្ញុំអត់ទៅដៃទៅជើងហើយចង់វាយគ្នាហ៎មកមានអីមកវាយមកអូទៅមកវិញអើយណែហើយមានអ្នកណាចេញមកជួយគ្រានេះដែរអីច្រឡំតិចច្បាស់ជាលោកគ្រូហេតុបងមនុស្សលងយើនឹងអត់ពួកអីណាអើយមកចាស់ឡើងណែណែអើយឆាប់យកកៅអីចេញមកចានេះមកដូចគ្រីនិចសោះហើយកុំអត់ច្រើនគួយចុះសិនទៅចេញគេអើយហេការនឹងមកថ្មីហ៎ជប៉ុនទើបតែផលិតមកថ្មីទេឯងឆាប់យកបោះថ្នាំមកចាណែមានន័យមែនហើយធ្វើអីក៏ភ្ញាក់អើខ្លាំងមែនណាហាខ្ញុំភ្ញាក់អើលើកមុនទៅលួយកំនូនោះជួបនឹងប៉លីសនោះឥឡូវវាមកហើយតើគាត់ចាំមិនទៅដល់ណែឯងធ្វើជាដាក់នៅក្នុងស្រុកហ៎អើយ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 ណែណែយើងដូរកន្លែងពិសោធន៍ទៅលោកគ្រូតាមយកមកចាំបន្តិចណាបានអើយក
លោកគ្រូវានោះគឺជាបលិះដែលគេមិនបាយនៅកន្លែងដាក់កំនូរនោះណាលោកគ្រូអូយកំនូរនេះអីក៏អាក្រក់មើលម្ល៉េះទេលោកអើយគឺអញ្ចេះទេខ្ញុំមានមិត្តម្នាក់យកកំនូរនេះទៅលក់ដឹងអីមានគ្រោះថ្នាក់ទៅពេលដែលព្យាបាលក៏ព្យាបាលទាំងកំនូរនឹងទៅណាគឺអញ្ចឹងទេអូយអញ្ចឹងគេជូនកំនូរនេះលោកទុកជាអនុស្សាវរីយ៍ហ៎មែនហើយឯងឆ្លាតមែនហ្មងហ៎ឯងចាំជាឆ្លាតមែនមែនហើយអូយខ្ញុំជាអ្នកឯកទេសអញ្ចឹងកំនូរនឹងព្យាបាលជាហើយនៅអូយលែកអីហើយអូណាណែស៊ីណាឲ្យឆាប់ចូលទៅយកសម្ភារៈជួយវះកាត់ឲ្យលោកឯងទៀតទៅកុំអាលវះកាត់អីមែនហើយបាញ់មិញពេលខ្ញុំស្ទាបជើងឯងនោះដឹងថាខាក្នុងជើងឯងមានរបួសធ្ងន់ណាស់ណាចេះគិតយ៉ាងម៉េចហើយនេះទៅខ្ញុំសម្រេចចិត្តថាអាវាចោលអូយលោកគ្រូលោកគ្រូសម្ភារៈយកមកអើត្រូវប្រើរបស់នេះហ៎អើយត្រូវប្រើរបស់ហ្នឹងហើយហួយមិនបានទេខ្ញុំជាប៉ូលីសអស់ជើងទៅមិនបានទេមិនបានទេអើយមិនបានទេអើយមិនបានទេលោកគ្រូអើយមានវិធីអីផ្សេងអាយរសាជើងខ្ញុំបានបានស៊ីណានទៅយកគ្រាប់សម្រាប់ចោលអូយអាប់អូនណាការពិតខ្ញុំវះកាត់គឺដើម្បីឲ្យឯងល្អទេណាដឹងហើយប៉ុន្តែមានលទ្ធផលយ៉ាងម៉េចនោះក៏មិនទូខ្ញុំលឺទេលោកគ្រូអើយការពិតលោកគ្រូរសាជើងឲ្យខ្ញុំគឺជាឪពុកថ្មីរបស់ខ្ញុំហើយលោកគ្រូនឹងជារបស់ស្អីទៅជាកែប្រចាំតកោខ្ញុំប្រមាណឥន្ទ្រីកាត់ស្រែងអាចជាបាជំងឺ100មុខបានណាលេបឬមួយក៏លេបលេបលេបប្រមាណដល់ទៅ3999គ្រាប់88ហើយលេបទៅអូយ4000នេះមិនបាច់អាប់ទេអញ្ចឹងអូយអូយទៅផ្លូវឆ្ងាយបានជួបជាមួយអ្នកមានបុណ្យអញ្ចឹងវាជាការប្រសើរណាស់ហើយហើយសូមអរគុណពួកលោកហើយណាអាប់អូនណាកុំភ្លេចលេបឆ្នាំណាលេបអស់ហើយចេញបាយបាយស៊ីបូហូយបងកុំផកដល់ទីគេសុំកងធីងឆៃម៉ាលោកសម្រាប់បានលោកស្រួលទេឡូមានយុសាអក្រក់ទេអត់ទេមានបានរួមរះគ្នាទេមានអពើដងឯនោះអត់ចាអត់ចាមែនស្រុកខ្លួននេះចង់កាច់ខ្ញុំហ៎អូខ្លាយខ្លាយទេចឹងរបស់នេះក៏ខ្លាយខ្លាយដែរទេកូនខ្ញុំដឹងថាជារបស់ខ្លាយខ្លាយហើយអត់ចាអត់ចាថ្ងៃនេះមានកម្មវិធីថ្មីច្រើនណាស់នាងអានខ្ញុំស្ដាប់ទីមើលអូខេឆេឡុងបានថតរឿងថ្មីមួយទៀតហើយចៅសិង្ឈីថតមួយទៀតតម្លៃ80,000 ដុល្លារលីតាខូបានចុះលក្ខណៈជាមួយអង្គគេហើយនេះគឺព័ត៌មានណាតែអីអូតិចតិចតិចនេះគឺជានៅស្រុកស៊ីឈួនគេរកឃើញដាវទឹករបស់ស្ដេចឈុនស៊ីជារបស់ទឹកកំពុងតែបញ្ជូនទៅហុងកុងដើម្បីយកទៅសារៈបន្ទីឯងជួយទិញសំបុត្រជូនហោះឲ្យខ្ញុំហើយទៅរៀបចំឲ្យបានឲ្យខ្ញុំនាងឡើងទៅលើចាក់ទៅឲ្យខ្ញុំងូតឯងទាំងអស់គ្នារៀបចំខ្លួននេះបាទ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 តោះតោះពួកយើងរៀបចំខ្លួននេះណែណែណែដៃគូការពិតធ្វើជាប៉ូលីសយូរណាស់មកហើយអី
យូរប្រហែលហើយឈប់រំកាច់ចឹងទៅណែសុំទោសណាឆ្នាំនេះនេះអាយុប្រហែលហើយអើយនាងប្រហែលជាមិននៅក្មេងទៀតទេមែនទេហើយនាងម្ដាយដែរទេនឹងអើយមួយថ្ងៃស៊ីបាយប្រហែលចាននិយាយត្រង់មកអូយមានរឿងអីអូអូទូទូពណ៌តានេះអើយមកឲ្យបានពីលើអាកាសជាតំណប់ផងកុំអូយអាយសារលុយច្រើនណាស់ទៅហ៎ខ្ញុំប្រាប់ហើយណាឈប់លោអ៊ុលតាមបាល់លោអ៊ុលតាមទឹកឯងអេពួកយើងកបាទៅវិញអីយើងចាំតែតិចទៀតទៅក្រែងមានរបស់មានតម្លៃណាអូយនេះមើលមកទៀតហើយអូអូយហ៎ខាងលើឲ្យខ្ញុំតាហ៎ហ៎ឲ្យយើងតាមចាំមនុស្សតានេះឬមួយវានេះជាអ្នកក្លាហានអាទិត្យទេនេះស្គាល់វាទេតោឆោហ៎ឆាប់សានកំរត់ឆាប់សានឆាប់ឆាប់សានកំរត់មកអីរត់អញយ៉ាងបាញ់អីឥឡូវនេះខាងឆាប់សានកំរត់អញយ៉ាងបាញ់អីឥឡូវនេះអីនេះក្រក់នេះធ្វើយើងមកនឹងសសរនេះអ្នកនាងប្រញាប់ទៅខ្ញុំប្រញាប់ទៅថតកន្លែងបណ្ដាំងខ្សែទៀតលឿនទៅអីចង់ជិះចង្អាយមែនគឺខ្ញុំចង់ជួយអ្នកនាងទេមិនកំចាត់តាមទេខ្ញុំដឹងហើយអរគុណណាស់ដែលជួយបដៅខ្ញុំហើយឯងចាំមិនទៅហើយហើយនាងព្រៃនឹងតាមណាមកជុំចុះមួយ10ដុល្លារណាជួយអើយរបស់ចាស់ចានេះនាងពាក់អស់ប្រមាណឆ្នាំហើយតែ30ឆ្នាំទេអើយអើយបងនិយាយធ្វើស្អីណាហេតុនេះកុំតាមវាទៅឯងមិនមែនជាបលិសទេខ្ញុំចង់ទៅហាយគេពួកឯងទេនេះនាងនិយាយត្រូវណាគេណាស្រាប់ទៅអើយឯងជាអ្នកសំរឿងឯនេះអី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 ណែជួបប្រដៃម្ដងទៅខ្ញុំខ្លាចអែគាត់ម៉េចជាប្រដៃស្អីទៅបើជួបក៏ជួបទៅពួកពីរនេះឯនេះលេងម៉ាស៊ីនរបស់លោកទៅមើលទៅឯវាយបានល្អដែរយើងក៏គ្រាន់បានដែរចាប់ពួកឯងចាក់តោឲ្យពួកឯងទៅឲ្យពួកឯងទៅចាប់សត្វតន្ត្រីឯងបែរជាចាប់កូនមាន់ទៅវិញចង់បើកកន្លែងលក់មាន់អាយ៉ាម៉េចលោកនាយការពិតអើយបាត់មាន់ឯនាងក៏ចឹងដែរមិនស្រីខ្លាំងទេនៃជាពាក់លើខ្ញុំសោះណានាងចង់ឈួតក៏ឈួតតែចុះតែកុំនាំវានេះឈួតឲ្យសោះកុំឲ្យខ្ញុំពិបាកដោះស្រាយលោករាល់ថ្ងៃនេះមិនដឹងធ្វើការអីទេអញ្ចឹងមិនធ្វើការធំដល់ប្រមាណការមែនទេត្រៃត្រៃពួកខ្ញុំគ្មានខុសទេរឿងតាមដានអ្នកខ្លាទីទេមួយយ៉ាងមិនទៅហើយលោកចាំស្ដាប់ណាអើយអឡៃអ្នកខ្លាហានទីទេមកដល់ហុងកុងហើយមុខមាត់ប៉ិតប្រកាសរបស់វាគឺយ៉ាងនេះដែរអូយសាហាវមែនណោះនៅមានទៀតពួកយើងនឹងប្រើវិធីខ្ពស់បំផុតឲ្យវាសារភាពបំផុតនៅចំពោះមុខសាធារណជនបើសិនជាវាប្រឆាំងពួកយើងនឹងសម្លាប់វាមិនរើមុខឯងខ្ញុំនឹងខ្វេះភ្នែកវាមកធ្វើជាក្បាលខ្សែក្រវ៉ាត់របស់ខ្ញុំ
ខ្ញុំនឹងយកពូវៀនវាមកធ្វើសាច់ក្រកហើយនឹងធ្វើដំអកខ្ញុំនឹងយកណាស់វាមកធ្វើជាខ្សែតៃវៃមនុស្សខ្ញុំនឹងយកថ្លើមវាមកដុតឆាឲ្យនាងពិសាត្រៃនឹងមែនទេចាំមិញគ្មានមនុស្សទេពួកយើងតែទៀតឈុតមែនបើអត់មនុស្សស្រួលតាមបានតែឆៃឆេមអានេះជាល្បាយកូនក្មេងទេមកអើពួកយើងវិតតិចទៀតគេឃើញមែនទេមិនជួយជំរំខ្លះធ្វើមិនយកបងខ្លះបានទេបងយ៉ាងមិនដែរតែថាឡាអូខេល្អល្អទេអូយក្រាស់បើមិនទេណែចូលអាយចូលអាយមិនកំបាត់ទ្វារពួកអាយហ៊ានចូលមកមើលខ្ញុំជួអាយអញ្ចឹងតែជាណាដែរពួកខ្ញុំជាប៉ូលីសមិនត្រូវទេពួកយើងជាមនុស្សធម្មតាតែយើងជាប៉ូលីសចឹងហើយយកថាមិនមែនទេពួកយើងជាមនុស្សធម្មតាតែជាខ្ញុំចាស់ហើយចឹងហើយអសរសេរនឹងអាហើយនៅលះស្អីទៀតពួកយើងជាប៉ូលីសអូខេអញ្ចឹងពួកឯងជាប៉ូលីសធម្មតាទេពួកឯងយកជើងចូលមកផ្ទះប្រជាជនធ្វើអីដែរហាប្រាប់មកមើលខ្ញុំសង្ស័យថាឯងជាអ្នកខ្លាហានអាទីទេផែននេះខ្ញុំមកចាប់ឯងមានលិខិតចាប់ខ្លួននេះអត់ទេអត់ទេមានលិខិតឆ្លងដែរនេះមានលិខិតឆ្លងដែរទេអត់មានទេអត់មានទេអត់ទេចឹងហោះទៅវិញទៅអូយយកនេះតាមដានលៀបចប់ហើយឫនៅនៅទេតែមានលៀបអីទៀតលៀបសលីសាឡាអូយទីនេះមែនឬពួកឯងទេដល់គ្នាទៅវិញចុះបាទលោកគ្រូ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 អីលោកគ្រូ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 អើយអូអូយអើយទីបំផុតរកលោកគ្រូឃើញហើយអបាសាក់មានចិត្តស្មោះមែនឆ្នាំណាក៏មើលលោកគ្រូដែរធ្វើជាសិស្សត្រូវតែអញ្ចឹងហើយមែនហើយតួនឈ្នួលផ្ទះផ្សៃខ្លាយខ្ញុំរកផ្ទះធំបន្តិចជួយឲ្យលោកគ្រូមានបញ្ហាទេខ្ញុំនឹងរកផ្ទះមួយបែរមុខទៅរកមកត្រឡប់អូយអរគុណហើយចុងញ៉ាំដំណាយទៅផឹកទឹកតែទៅញ៉ាំដំណាយទៅញ៉ាំដំណាយទៅរបស់យោផឹកទឹកតែទៅមានរបស់យោអងាប់ចឹងតែចុះកន្លែងនៅអន់ជើងគេទៅទៀតកម្មមិនកម្មម្លេះអូយធូបនេះផ្សាប់ដែរដល់ហើយអូមនុស្សយ៉ាគ្រូឯងនេះមានសមត្ថភាពអីទៅមិនសមស៊ីចៃនេះទេសមតែស៊ីអាចមិនកសាជាជាង
បើសិនជាការដកគ្រូប្រុសឲ្យខ្ញុំធ្វើជាម្ចាស់ក្រុមក៏មិនបានដូចថ្ងៃនេះចឹងដែររៀបដំណាក់នេះច្បាស់ច្បាស់លោកគ្រូនៅទៅហើយគូដាវខ្ញុំនិយាយទៅខ្ញុំនិយាយចោលទេសុំបីតែចេញកុំអោមដែរគ្រូឯងចឹងឡើយណាឯនេះកន្លែងធ្វើសិស្សច្បងឆាយហើយសិស្សអូនសិស្សច្បងសិស្សអូនសិស្សច្បងសិស្សអូនស្មានតែយើងពេញចិត្តណាស់ទៅហេគួរតែងាប់ចឹងហើយអើយងាប់ឯងនេះនៅតែចង្អៃដដែលឯងចង់យ៉ាងម៉េចឥឡូវនេះចង់វាយនឹងណាមិនមែនទេដឹងគាត់ទៅគាត់ទៅគាត់ទៅអញរកខ្មោចទីចាក់អីយូរហើយគាត់ទៅអញវាយងាប់គាត់ទៅគាត់ទៅឡាននេះឡានក្រាវីចាំវាយវាយកែឡាបែកទៀតចាញ់ក៏ចាញ់ដែរវាយតាមសម្រួលពួកយើងអ្នកណានិយាយមុនទៅអ្នកដឹករឿងឲ្យឯងនិយាយមុនហើយប៉ុន្មានឆ្នាំមកនេះឯងនៅប្រកាន់ទៀតហេសាប់អូនចាំបាច់ធ្វើអញ្ចឹងធ្វើអីហ៎ហុយលើកលែងតែប្រកួតផ្លាស់បញ្ជាលោកគ្រូឲ្យយើងចាំយើងទៅសួរលោកគ្រូសិនទៅទៅសួរនៅឋាននោះចំណៃយកនៅវាយគ្នាទៀតអបកោផ្លាបញ្ជាមកឲ្យយើងភ្លាមអើយបើបង្កាយចូលមកយកមកឡខ្ញុំមិនជឿថាយកមិនបានទេហើយផ្លាបញ្ជាធ្វើម៉េចទុកនៅទីនេះសំណាងដែរដែលខ្ញុំយកបានកបោបលុយរបស់ឯងនេះកបោបលុយនៅទីនេះទេណែអូចឹងអានេះជារបស់ស្អីទៅអូហ៊ានយកខោស្លីបយកហឯណាបានហើយពួកយើងថ្ងៃក្រោយមកជួបគ្នាទេអាចថ្ងៃបាយមានពូចាំតែមើលទៅមិនខ្វល់ទេបើលឿនទៅអូយលោកនាយនាយចូលមកមិនក៏មិនគោះទ្វារចែកទៅវិញទៅសុំទូនាយនាយលោកនាយមានរឿងអីលោកដឹងថាដើររបស់ស្ដេចឈុនស៊ីជារបស់ស្អីទេដើរណាអញ្ចឹងលោកដឹងថាអ្នកខ្លាទីទីពីណាទេជាចោលណាអញ្ចឹងលោកអាចចាំលុយទៅទេអត់ទេលោកអាចចាំវាបានទេប្រហែលដែរល្អណាស់អញ្ចឹង
របស់នោះហើយលោកតាកែមើលលោកប៉លីសច្រើនដល់ហើយនោះចាប់ដើមការងារភ្លាមទៅឯណាទ្វាអីហើយលោកចង់ធ្វើស្អីណាចេះចាញ់ទៅណែយកមកយកណាទឹកយកស្អីទៅជួយប៉ាប់អាយណាកុំធ្វើពើឲ្យសោះអ្នកណាធ្វើពើឲ្យដាក់នាងនោះអូជួយផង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 អើយក៏ខ្វក់ហើយអើយនៅខាងក្នុងនោះក៏ខ្វក់ណាស់ខាងក្នុងនោះក៏ក្រេចណាស់អើយនឹងចោលហ៎ចង្អាយយកហើយចោលស្លាប់ហ៎ណាខាងនិយាយទៅដើរបរាណនោះនៅកន្លែងណានៅខាងនេះអូយនៅខាងនោះតអូយស្រីនេះឈួតមែនហ្មងវៃអូយចាំដល់ខ្ពស់ចាំគិតអីមិនហើយឯងជាណាខ្ញុំជាអ្នកការពារទំនើបក្រែងឯងជាអ្នកចាំខ្មោចហ៎អូយចាប់តាមរដូវណាហេតុនេះចេញមករកពេលសម្រាប់ទៅតំណែងនៅខាងនេះហើយមើលទៅណែគ្មានបែកគ្មានបាក់ឃើញលុយយកតំណែងចោះអូគឺរបស់ហ្នឹងហ៎មែនហើយមិនមិនយកឡានដឹកតំណែងទៅអូយដើមដើមយកឡានដឹកតំណែងញេឈួតហើយអីហ្នឹងចាប់សញ្ញាព្រាមទៅហ្នឹងពួកលោកធ្វើការយឺនមែនពួកខ្ញុំគ្មានមជ្ឈបាយដែរឯងចេះក្រុមតោះហោះនេះបើកឡានម៉ាស៊ីនលែងឆេះហើយឯងកុំលេងសើចណាដូចជាឈ្ងៀមណាស់ណានាងបាត់ស្អីទេហេពងធ្វើស្អីនឹងខ្ញុំក៏មិនដឹងដែរអើយរឹកធំមែនហ្មងមែនហើយខ្ញុំពីដើមមកមិនដែរឃើញនេះនេះរីគ្នាធ្វើសកម្មភាពមនុស្សនេះខាងមុខតាមស្ដាប់យើងទុកពេលអានប្រាំនាទីទៀតត្រូវចោះចាញ់យើងបើមិនចង់ទេពួកយើងនឹងធ្វើសកម្មភាពយកមកខ្ញុំបងអាយចៅយ៉ាម៉ៃយើងចង់បានដែរនឹងដំណានោះយកសាប់ហើយរៀបចំចាប់វាព្រៀមរបស់នេះហើយខ្ញុំយកទៅភៀនតែឆ្នាំឯងកំរៀងផ្លូវខ្ញុំបានហើយមកចាំតែបាយបាយហីដៃអីហ่าមែនអើយអើយកាត់យ៉ាងម៉េចចាំតែទៅចាប់បាញ់លើព្រៀមទៅចាប់ដាក់ភ្លើងចោលភ្លើងអត់មិនចង់សម្លាប់មនុស្សមុខសាកមើលទៅចាប់ដាក់ទៅកុំសូនកុំរត់ឈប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 ់សូនឈប់
ឈប់ឈប់សិនចាប់សាមានលអាមួយឈប់ឈប់សិនលីហេឈប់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 សិនឈប់សិនឈប់ចោលចាញ់ទៅកំរត់មិនខ្ញុំគឺណាម៉ែខ្លាំងចិត្តទេរឿងនេះប្រកលអត់ខាងចរាចរណ៍គេដោះស្រាយទៅបានទេមែនណាចាំបាច់ចំណាយកម្លាំងធ្វើអីកូនចောက်ព្រៀនទៅកូនអីមិនចាំកូនអាយចង់ប្រាប់ខ្ញុំថាស្រីពីរនាក់នោះគឺជាអ្នកក្លាហានអាទិទេពមែនទេឡាយាមមិនថាចន់ងងស៊ីកងងទីមិនងងមកមួយទៀត최자리요哎呀아직못왔어喂저사람은좀판해이미나오아반쿠아我问一句你答一句要不要举手啊你举得了吗你是侠生吗我嗯嗯有没有提示啊咁大反應嘅。
យនេះក៏កាច់ខ្ញុំទីនេះមិនមែនជាសួនកំសាន្តទេសង្គមគោរពសិទ្ធិមនុស្សប៉ុន្តែមនុស្សល្មើសនឹងច្បាប់ប៉ុន្តែហេតុអីក៏គេបង្ខំឲ្យខ្ញុំនិយាយថាអីទៅវិញអ្នកនិយាយថាម៉េចឡខ្ញុំប្រាប់អ្នកឲ្យស្រួលប្រើ A បានន័យថាមែន B បានន័យថាមិនមែន C គឺប្រហែលជាប្រហែលស្អីប្រហែលស្អីទៅមែនទេនាងស្គាល់វាទេនេះអឺអ្នកណាអូវាគឺយន់ហួនតាអឺវាជាមនុស្សចូលចិត្តពីមុនគេជាអ្នកមានសំណាងអឺដល់តែថ្ងៃក្រោយមកក៏ល្អណាស់ឯងតុំតុំអូទេកុំអាចច្រឡប់កុំអាចច្រឡប់អាតែច្រឡប់មកទៀតខ្ញុំប្រែមុខហើយខ្ញុំប្រែមុខហើយចូលមកអើយហើយឯងមានរឿងអីគេហ្នឹងអូចេញមកហើយអូយខ្ញុំទំលែកបានហើយបើចង់ចាប់ខ្ញុំមិនទៅយកឡានដឹកជ្រូកមកដឹកខ្ញុំនាងឯងបាត់មាត់ហ្នឹងណែបើហេតុរអ៊ូទៀតណាខ្ញុំចាប់នាងចូលទងជ្រូកហើយមែនទេអីនេះពូប៉ុលណាមានរឿងអីនឹងហីមានគេមកជួយហើយនិនចានិនចាកុំកំរិតអូនិនយ៉ាងម៉េចទៅហើយអូយផ្សាយសំណងនំនេះគេទេយកទៅភ្លាមនេះអាយយ៉ធ្ងន់ណាស់អ៊ីអ៊ីអូអូយមែនច្រឡំឲ្យកូនជ្រូកនេះអើយតើយកទៅទុកវិញជីអូយនេះមែនហើយតោះយើងឯងមកដល់ហុងកុងយូរណាស់ហើយតើសល់អីដែលលេងទៀតនោះហ៎គឺលោកហើយហ៎ហ៎គាត់យ៉ាងម៉េចទៅហើយនេះគាត់ខ្មៅចូលហើយក្តៅខ្ញុំស្លាប់ហើយអូយក្បាលលោកចេញផ្សែងហើយនោះអាចង្រៃឯងចាំស្ដាប់ណាឥឡូវនេះឯងត្រូវរាយក្នុងរយៈពេល24ម៉ោងនេះឯងធ្វើជាពលិអន្តរជាតិឯងវិញទៅខ្ញុំត្រូវប្រាប់ច្បាស់ឯងហើយណែលោកប្រៀបណាស់ណាប្រៀបណាស់ទៅទៅខ្ញុំប្រៀបណាស់សងលុយជួយណានេះមិនមែនលុយហ៎សងនេះឯងវិញស្រីឆ្នាស្រីទេសុំស្រីឆ្នានាងឲ្យខ្ញុំពាក់ផ្ទះក្តៅពាក់ម្ដងហើយម្ដងទៀតខ្ញុំលែងទ្រាំបានទៀតហើយខ្ញុំច្បាច់កោនាងឯងឲ្យញាប់យកជីវិតនេះអើយអើយងាប់ទៅអើយចាប់ពីពេលនេះតែពួកឯងត្រូវដេញចាំ24ម៉ោងហើយប៉ុន្តែពួកខ្ញុំមានជំនឿញាតាចាស់អ្នកថាទីគេបានស្ដាយណាស់ខ្ញុំគ្មានជំនឿចាស់លើពួកឯងទេឆាប់ចាញ់ទៅអើយចាញ់ទៅយកក្រាន់មកខ្ញុំមិនបាច់ខឹងទៀតទេពីពេលនេះអាយប៉ាប់យកភ្លាមមកបើប៉ាមិនប៉ាប់តាមពួកអីចុះស្អីទៅអ្នកណាបញ្ជាឲ្យចាប់យើងមកថាកាយពួកខ្ញុំនេះធំណាស់ទៅហ៎មែនហើយធ្វើស្អីហ្នឹងសួរនាងទៅកំពុងធ្វើស្អីនាងធ្វើខុសហើយអីក៏ប្រៀបណាស់ណានាងអីឈួយដែរធៀបទុកវ៉ាង
ឆ្នាំនេះយុប្រមាណ50មក14ហេតុអីក៏ឯងចាប់យើងមកទីនេះអ្ហ៎មិនក៏នាងសួរឆ្នាំដែរនាងជាស្អីដែរយើងគឺតាសីម៉ៃក្រុមកំពូលចៅឲ្យមិនស្គាល់យើងទេហ៎ហ៎អូមនុស្សក្រុមកំពូលចៅហ៎ហើយឆាយហើយទៅជាស្អីនាងឯងទៅហ៎ប្រាប់អមោអីមិនក៏លើកយើងខ្ពស់ម៉ែអំស្រីចឹងណាអូយអូយមនុស្សចានាងឯងនេះសំជាក្រុមកំពូលចៅហ៎ជាមិនគួរសមណាឆាយហើយណែណាឆាប់ប្រាប់ព្រាមទោះជាដឹងយើងប្រាប់ណាអូនាងមិនប្រាប់នាងស្លាប់ហ៎ទោះជាវាយឬជេរយើងប៉ាត់យើងក៏យើងមិនប្រាប់ឯងដែរគ្មានសង្ឃឹមទេយើងធ្វើឲ្យនាងមានមជ្ឈបាយប្រាប់យើងនាងព្រមប្រាប់ទេបើចូលចិត្តមិននិយាយក៏បានដែរប្រាប់ឬមិនប្រាប់ការពិតប្រាប់ឬមិនប្រាប់ប្រាប់ប្រាប់ឬមិនប្រាប់ហឹមប្រាប់មកប្រាប់មកប្រាប់ភ្លាមអើប្រាប់ very nice ហ៎គឺឯងយោស៊ីម៉ាយ៉ាមិនទៅហើយនាងមានបាយស៊ីទេនាងមានទូរទស្សន៍មើលទេមានភួយក្តាប់ទេនេះបានផ្លាបញ្ជានោះយើងប្រគល់ឲ្យឯងប៉ុន្តែឯងទៅធានាជីវិតស៊ីម៉ាយ៉ាបានសុខឥឡូវខ្ញុំប្រាប់ឯងណាថ្លៃទូរស័ព្ទថ្លៃណាជុំទូរស័ព្ទមកយើងទៀតលោកគ្រូស៊ីម៉ាយ៉ាមិនទៅហើយត្រូវតែបដូរនឹងគ្នាឲ្យទៅបានបានចាំបាច់អ្នកមានចំនួនអីទេឯណាមនុស្សទៅខ្ញុំហ៎ឯងហ្នឹងហ៎ខ្ញុំមិនមែនមនុស្សឯងនេះជាកម្មវិធីប្រកួតបវរកញ្ញាអ្នកបញ្ចេញឆាកទី1ពាក់លេខ3ឈ្មោះថាកញ្ញាមីជូកូហ្វូណេកំពស់មិនបានរៀងមិនបានមិត្តរបស់នាងបានឲ្យរហស្សនាមថាមនុស្សមិនគ្រប់មុននឹងចាប់ផ្ដើមកម្មវិធីសំខាន់សូមមើលរបស់សំខាន់នេះសិនទាំងគំនូរនេះមានពណ៌ធម្មជាតិល្អជាពិសេសណាស់ហើយជាប់ឈ្មោះក្នុងពេលដេញថ្លៃនៅខាងមុខនេះទៀតផងជារបស់សំខាន់នៅហុងកុងយើងប៉ុន្តែចុងក្រោយនេះទាំងគំនូរសំខាន់ត្រូវគេលួចទៅនោះឈ្មោះអីទៅសូមឆ្លើយនាងគិតច្បាស់ហើយឆ្លើយមកណាដល់មកខាងនាងស្មានតែខ្លួននាងណាឆ្លើយដល់ទៀតមើលឈ្មោះមែនគំនូរហើយដេកយើងវាមាននៅកំនូរឯណាអូយកំនូរល្បីឈ្មោះនោះមនុស្សពាក់កណ្ដាលខ្លួនមិនមែនដោះរបស់នាងនោះទេណាយថយចេញទៅកុំចំណាយពេលវេលាដល់ពេលផ្សាយពាណិជ្ជកម្មហើយអូយអាទីបំផុតខ្ញុំរកឃើញហើយមេរកែតខ្ញុំទៅរកនាងហើយណាអ្នកខ្លាណាទីទេចាំមើលអៃរតនារួចណែចូលកម្មវិធីថ្មីវិញហើយសម្លឹងទៅរបស់ដែលគេមើលឃើញទាំងអស់ជាភេទប្រុសឬភេទស្រីណែអាយចង់តែខ្ញុំឡាប់អូនផ្លេច4ជើងជាងគេក៏ចៃប្រុសនឹងស្រីដែរអើយកម្មវិធីនេះគេសេមកទេខ្ញុំសួរតាមនឹងតើអូណែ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 ជប់សិនជប់ជប់អាយចង់ផ្លន់ណែអត់មានផ្លានផងនឹងអាប់អូនឯងគួរនៅទីនេះធ្វើអីជំនួយការគេទេជំនួយការគេជុំខ្ញុំទៅប៉ុស្តិ៍ទូធ្វើអីមែនណាខ្ញុំប្រញាប់ទៅជាទីបំផុតណាអល់អត់ចង្រៃហ៊ានតែចរិនចេះជាមួយខ្ញុំផងណាហ៊ានតែប៉ះខ្ញុំទៀតខ្ញុំរំលាយវត្តមាននេះចោលទៀតចាំមើលខ្ញុំហ៊ានប៉ះគេហ៊ានតែចេញហ៊ានទៅឲ្យគេយ៉ាងចឹងវាយទៅឯងទៀតវាយទៅឯងទៀតតែខ្ញុំឲ្យ300ដុល្លារណាចុះការងារឲ្យ500ដុល្លារអញ្ចឹងនេះដូវវិញហើយហូយអញ្ចឹងឲ្យ1000ដុល្លារបានទេហើយជាមួយគ្នាអង្គុយស្រួលដែរអរគុណណែចាំផងចាំផងដល់ហើយអឺប៉ុស្តិ៍ទូទួលហ្នឹងហ៎មែនហើយ
អ្នកជំនាញជ្រៀងលឺឆាក់ក៏រួយមិនបានចាមបោះម្លឹងផងមែនហើយតើគួរចូលនិវត្តន៍បាត់ទៅហើយហូយហើយអាចចង្រៃខ្ញុំនេះចំជិលងងមែនណែណែណែហើយចាញ់តើលឿនណាចូលទៅកុំវាយចូលទៅអាមកណែណែណែហើយជួយទៅកុំវាយកុំវាយខ្ញុំខ្ញុំដឹងថាមនុស្សពាក់កណ្ដាលខ្លួននោះណែណាហើយខ្ញុំដឹងថាអ្នកខ្លាំងទីទេបណែណាហើយណាណែណែទៅពួកយើងឆាប់ទៅចាំមនុស្សទៅឲ្យលឿនឡើងមកអូឆាប់ឆាប់តែបំចៃខ្ញុំបាយតែគេឡើងថតអីទៀតមកកិច្ចការរកស៊ីលើកនេះឲ្យតែបានជោគជ័យគឺមិនអត់បាយស៊ីទេបើសិនជារឿងអីកើតឡើងនោះប៉ះពាល់ដល់ទស្សនៈរបស់ខ្ញុំឆ្នាំនេះដាច់ឆ្នាំគ្មានលុយបើឯងទេបាទបានតែស៊ីមកមុខទៀតអឺទាំងអស់គ្នាចាំស្ដាប់ណោះនិយាយពាក្យស្លោកតាមខ្ញុំទាំងអស់ទៅមិនខ្លាចលះបង់តស៊ូគ្រប់ឧបសគ្គមិនខ្លាចលះបង់តស៊ូគ្រប់ឧបសគ្គដើម្បីយកជ័យជំនះនេះនិយាយថាម៉េចហ្នឹងគេមិនគូជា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 សំតនលោកថៅកែដូចជាឆ្លាតជ្រុលពេកហើយត្រូវតែដណ្ដើមយកជ័យជំនះត្រូវតែដណ្ដើមយកជ័យជំនះបើសិនជាលើកនេះយកប្រាជ័យហើយនឹងយើងប្រហែលជាសុយធំថាមិនបានមានកិត្តិយសទៀតផងឯងកំណំຕົកដល់ខ្លួនខ្ញុំទៅបានមានរឿងខ្ញុំនាំຕົកឲ្យនាងធ្វើអីហេតាមទៀតហើយមិនចានាងមើលរលត់ទៀតណាឲ្យចុះទៅមើលមើលហេខោចទៀតទៅហើយអូយអាណាទៅដឹងអើយអើយឡានកាចាស់របស់នាងហ្នឹងណាប្រើរបស់ថៅវិញអញ្ចឹងហើយថៅឥឡូវគិតយ៉ាងម៉េចទៅណែខ្ញុំមានរបស់ផ្សេងទៀតឯងអូយលើមានរបស់ស្អីទៅណែអើថាម៉េចរបស់សំណប់ចិត្តនាងហ្នឹងក៏វាល្អជាងអត់ដែរឯងទៅមុនខ្ញុំទៅខ្ញុំទៅប្រាប់ខាងលើហើយមកវិញវិញណែហើយចាំខ្ញុំបន្តិចណាមិនទៀតហើយហ្នឹងអឺណែអើយកចុះខ្ញុំមានហើយនេះគឺជាម៉ាស៊ីនឆ្លងឆ្លៃយ៉ាងទំនើបມັນខ្វល់ខ្លាំងទៅដល់ទីណាទេខ្ញុំទៅរកឲ្យឃើញភ្លាមណាណាប្រយ័ត្នទៅលឿនលោកគ្រូលោកគ្រូនិយាយស្ដីតែចេញចេញដំណើរទៅលោកគ្រូនៅខាងនេះទេមេរកែនមេរកែនចាំមិញចេះអើចង់ធ្វើជាលបផងហ៎យកមិញមានគេលួចមើលខ្ញុំងូតទឹកណាឯងដឹងចឹងឯងដឹងថាវាជានារាដែរទីមើលឃើញបាក់ងឹតឈឹងចឹងនោះយកមិញខ្ញុំក៏វាមនុស្សលួចមើលដែរពេលតែខ្ញុំងូតទឹកនោះសាប់តែប្តីខ្ញុំដេញវាតាល្អិតនោះវារត់បាត់ទៅនេះចាំទៅនាងហើយណែលើកក្រោយមកជួបវាទៀតទៅតែបដៅវានោះវា
អូអូនេះហ្នឹងហើយមានតែកុំចឹងឡៃចឹងឡៃរតនារួចទៀតយើងទៅទៅឯងវត្តវត្តព្រះនេះយើងទៅទៅឯងវត្តព្រះនេះអឺគំរត់គំរត់ឈប់សិនគំរត់អូយរាប់តែមែនឈប់ឈប់សិនកុំអារត់កុំអារត់ឯងអារត់ទេឈប់សិនឈប់សិនហេរបស់ខ្ញុំរបស់ខ្ញុំឃើញទេណែរបស់ខ្ញុំទេរបស់ខ្ញុំឃើញមុនឡាប់មែនកណ្ដុំពិសេសខាងឯងយ៉ាងម៉េចទៅហើយអូយថាខ្ញុំស្ថានភាពល្អណាស ឯងហ៊ានមកទៀតណារឿងអីយើងខ្លាចឯងនោះហូពួកវាមកអញតាបើលោកគ្រូនៅពិជាពេលបន្តិចខ្ញុំទៅជួយឯងយ៉ាម៉ៃអណាដើរនឹងផ្លាបញ្ជាលេងសើចយើងសិនមកទេឯងគ្មានសមត្ថភាពមកនិយាយជាមួយយើងទេឯងក៏មកស្អុយណាស់ដែរអ្នកជាក្បាច់គុណបញ្ចូលសម្លេងសម្ងាត់ទេស៊ីម៉ៃឯងយ៉ាងម៉េចទៅហើយចាប់កូនរបស់មកបាត់មាន់បើមិនចឹងយើងសម្លាប់នាងឯងចោលឥឡូវនេះចោលស្រីនោះទៀតហើយតើនឹងណាចុះយើងប្រគល់របស់ឲ្យឯងឯងលែងនាងភ្លាមទៅឯងព្រមហើយហ៎អ្នកយាមដោះលែងនាងភ្លាមមកអ្នកឯងកុំចង់រត់ណាអេខ្ញុំអើយអូយខ្ញុំជាប៉ូលីសណាខ្ញុំដឹងហើយលោកគ្រូឯងដឹងប៉ូលីសហ៎ទៅទៅឯងមើលស្អីឯងស្គាល់ខ្ញុំទេហ៎បាយទៅអើយមិនស្គាល់ទេបាយទៅអើយចោលមកទៀតធ្វើលេងទេអើយ